she's the one he's been waiting for បាទ she's the one he's been waiting for បាទនាងគឺជានារីម្នាក់ដែលគាត់កំពុងតែរងចាំបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាជារៀងរហូតមកបាទអូខេក្នុងថ្ងៃនេះពីក្លឹបភាសាយើងមកបន្តការសិក្សាពាក្យនៅក្នុងភាសាអង់គ្លេសបន្តទៅទៀតគឺប្រធានបទរបស់យើង1000ពាក្យសំខាន់ក្នុងភាសាអង់គ្លេសហ្នឹងបាទអូខេអញ្ចឹងពាក្យដែលសំខាន់ដែលសាមញ្ញបំផុតនៅក្នុងភាសាអង់គ្លេសនោះគឺបងប្អូនយើងបានសិក្សារួចមកហើយ4មេរៀនមួយមេរៀនខ្ញុំដាក់25ពាក្យរួមជាមួយនឹងឧទាហរណ៍ផងទៅគឺសមគួរហើយ25ពាក្យ4ដងបាន100ពាក្យហើយអញ្ចឹងថ្ងៃនេះយើងមកបន្តពី101ទៅបាទអូខេចូលទៅទាំងអស់គ្នាបាទ101គឺពាក្យថា only បាទ only ពាក្យនេះអានថា only បាទប្រែថាតែប៉ុណ្ណោះឬក៏តែមួយតែម្នាក់អីក៏បានបាទអូខេយើងមកឧទាហរណ៍មក you are my only friend here បាទ you are my only friend here បាទអ្នកឯងជាមិត្តភក្តិរបស់ខ្ញុំតែម្នាក់គត់នៅទីនេះបាទ only នេះប្រែថាម្នាក់គត់ឬតែមួយគត់បាទអូខេ you are my only friend here អញ្ចឹង only បាទអូខេពាក្យទី2សម្រាប់ថ្ងៃនេះគឺលេខរៀង102បាទពាក្យ those បាទអានថា thoseពេលបងប្អូនឃើញអក្សរ th យកអណ្ដាតទល់ថ្មិញតិចទៅបានអានត្រូវបាទ those ប្រែថាទាំងនោះសម្រាប់ចង្អុលទៅកាន់ទីឆ្ងាយបាទរបស់នៅទីឆ្ងាយយើងប្រើទាំងនោះឧទាហរណ៍មក those boots belong to my friend បាទ those boots belong to my friend ស្បែកជើងស្បែកជើង boots គឺស្បែកជើងកវែងបាទស្បែកជើងទាំងនោះជាកម្មសិទ្ធិរបស់មិត្តភក្តិខ្ញុំ belongs to នេះគេថាកម្មសិទ្ធិអញ្ចឹងជារបស់ក៏បានដែរស្បែកជើងកវែងទាំងនោះជារបស់មិត្តភក្តិរបស់ខ្ញុំបាទ those boots belong to my friend បាទ those បាទទាំងនោះបន្តទៅទៀតពាក្យទី3គឺគេស័ព្ទ tell ពាក្យហ្នឹងគឺនិយមប្រើមែនតើ tell ប្រែថាប្រាប់បាទឲ្យគេដឹងរឿងអ្វីមួយយើងថាប្រាប់អូខេ tell ឧទាហរណ៍មក can you tell me which way to go បាទ can you tell me which way to go តើអ្នកឯងអាចប្រាប់ខ្ញុំបានទេផ្លូវណាដែលត្រូវទៅគាត់ចង់ទៅកាន់កន្លែងណាមួយគាត់សួរគេ can you tell me which way to go ខ្ញុំចង់ទៅកាន់ធនាគារអញ្ចឹងទៅផ្លូវណាបាទអូខេ tell ប្រាប់បាទអូខេបន្តទៅទៀតគឺពាក្យថា one នេះធម្មតាយើងប្រើថាលេខ1ក៏ប៉ុន្តែក្នុងទីនេះមិនប្រើថាលេខ1ទេវាដើរតួជាសព្វនាមបាទពាក្យ one នេះប្រែថាអ្នកដែលឬក៏របស់ដែលសំដៅដល់មនុស្សឬក៏វត្ថុគេតំណាងឲ្យរបស់យើងថារបស់ដែលអញ្ចឹងទៅវាថាតំណាងឲ្យមនុស្សយើងថាមនុស្សដែលឧទាហរណ៍ក្នុងប្រយោគមក she's the one he's been waiting for បាទ she's the one he's been waiting for នាងគឺជានារីម្នាក់ដែលគាត់កំពុងតែរងចាំបាទន័យថារឿងរ៉ាវស្នេហាគាត់រងចាំយូរហើយរងចាំជួបនារីម្នាក់ក្នុងក្តីសុបិនអញ្ចឹងទៅបាទ she's the only one he's been waiting for បាទអូខេអញ្ចឹងពាក្យ one កន្លែងទីនេះប្រែថាមនុស្សឬក៏របស់អញ្ចឹងទៅបាទអូខេបន្តទៅទៀតពាក្យថា very បាទ very ប្រែថាណាស់ឬក៏ខ្លាំងណាស់អញ្ចឹងទៅបាទឧទាហរណ៍មក I'm very upset right now បាទ I'm very upset right now បាទឥឡូវហ្នឹង right now ថាឥឡូវនេះខ្ញុំ upset ហ្នឹងបានន័យថាខូចចិត្តឬក៏ក្រៀមក្រំក៏បានមិនសប្បាយចិត្តរឿងអីមួយ I'm very upset right now ឥឡូវហ្នឹងខ្ញុំដូចជាមិនសូវសប្បាយចិត្តទេឬថាខូចចិត្តណាស់បាទ very ប្រែថាណាស់បាទអូខេបន្តទៅទៀតពាក្យថា her ប្រែថានាងបើវាជាកម្មបទហើយប្រែថារបស់នាងបើវាជាកម្មសិទ្ធិបើន័យថាជាសព្វនាមដើរតួជាកម្មបទប្រែថានាងតែបើសិនបើវាជាកម្មសិទ្ធិបើន័យថានៅមុខនាមអីផ្សេងអញ្ចឹងវាជាគុណនាមកម្មសិទ្ធិអញ្ចឹងគេប្រែថារបស់នាងឧទាហរណ៍ខ្លះនេះបាទ her grandmother is sick បាទ her grandmother is sick មានន័យថាជីដូន grandmother នេះជីដូនរបស់នាងឈឺមានជំងឺចូលពេទ្យអញ្ចឹងទៅបាទ her grandmother is sick បាទអញ្ចឹង her ប្រែថានាងឬក៏របស់នាងបាទអូខេបន្តទៅទៀតពាក្យថា event ប្រែថាសូម្បីតែប្រាប់អ្វីមួយដែលជាលក្ខខណ្ឌថាបន្តិចបន្តួចបាទអូខេ event បាទឧទាហរណ៍ she can't even stand on her own បាទ
she can't even stand on her own នាងមិនអាចសូម្បីតែឈរ on her own ដោយខ្លួនឯងបានបាទ on her own ឈរខ្លួនឯងបានទៅអាចថាគាត់មនុស្សចាស់ក៏បានមនុស្សចាស់គាត់ឈឺគាត់ឈរខ្លួនឯងអត់កើតទេតើតែគេគ្រាគេអីចឹងទៅយើងនិយាយថា she can't even stand on her own គាត់ឈឺគាត់ក្រោកឈរអត់រួចទេតើតែគេជួយគ្រាបាទអូខេ even សូម្បីតែគាត់មិនអាចសូម្បីតែឈរខ្លួនឯងបានបាទអូខេបន្តទៅទៀតគឺពាក្យថា back ប្រែថាត្រឡប់ជា preposition ជាអយតនិបាតប្រែថាត្រឡប់ក្រោយឬត្រឡប់វិលវិញក៏បានអូខេយើងអាចប្រើជាមួយកិរិយាសព្ទ go ក៏បាន come ក៏បានឬក៏កិរិយាសព្ទ to be ក៏បានបាទអូខេយើងមើលឧទាហរណ៍មក I'll be right back បាទ I'll be right back ខ្ញុំនឹងត្រឡប់មកវិញភ្លាមបាទ I'll be right back ន័យថាទៅដល់ភ្លាមធ្វើកិច្ចការហើយត្រឡប់មកវិញភ្លាមបាទអញ្ចឹង I'll be right back អញ្ចឹង back ប្រែត្រឡប់មកវិញបាទគេប្រើបន្ទាប់ពីកិរិយាសព្ទអញ្ចឹងតែនេះមាន right នៅគេបកដាលយើងអាចនិយមយកប្រើឃ្លាបែបនេះតាមគេបាន I'll be right back តែខ្ញុំនឹងមកវិញភ្លាមបាទអូខេ back បាទបន្តទៅទៀតគឺពាក្យថា any ប្រែថាខ្លះបាទ any អានថា any អក្សរ a នេះមានសំឡេងដូចអក្សរ e យើងអានថា any បាទអូខេ have you had any luck on your research បាទ have you had any luck on your research បានន័យថាអ្នកឯងមានសំណាងខ្លះទេនៅលើការស្រាវជ្រាវរបស់អ្នកឯងនិយាយរឿងស្រាវជ្រាវរកទិន្នន័យមួយរកឃើញទេអញ្ចឹង any ប្រែថាខ្លះមានសំណាងខ្លះទេរកឃើញទិន្នន័យខ្លះទេអញ្ចឹង any បាទអូខេ have you had any luck on your research បាទអូខេបន្តទៅទៀតគឺពាក្យថា good ប្រែថាល្អអ្នកណាក៏ចេះដែរពាក្យនេះបាទ good morning good afternoon នេះបាទពាក្យ good ហ្នឹងបាទអូខេ you're a good person បាទ you're a good person អ្នកឯងជាមនុស្សល្អបាទអ្នកឯងជាមនុស្សល្អ good person មនុស្សល្អបាទ good បាទអូខេបន្តទៅទៀត woman បាទពាក្យនេះពាក្យស្ត្រីឬគឺនារីមនុស្សស្រីហ្នឹងគេអានថា woman បើបុរសទេគេអានថា man ក៏ប៉ុន្តែដល់ពេលភ្ជាប់ជាមួយខាងដើមអញ្ចឹងពាក្យ man នេះគេឈប់អាន woman គេអាន man បាទអញ្ចឹងយើងអានថា woman បាទ woman ប្រែថាស្ត្រីហើយបើពហុវចនៈរបស់វាគឺដូរអានេះទៅជាអក្សរ e ហើយអានថា women វិញជាភាសាអង់គ្លេសគឺពិបាកបន្តិចរឿងអានដោយសារតែអក្សរ o មានសំឡេង e ហើយជាប្លែកតែអានេះគឺសំឡេង u បាទ woman ប្រែថាស្ត្រីឬក៏នារីបាទ that woman looks so polished បាទ that woman looks so polished ណាហើយថាស្ត្រីនោះឬក៏ថានារីនោះមើលទៅ so polished បាទន័យថាស្រស់ស្រាយស្រស់ស្អាតមែនតើលក្ខណៈដូចចែងចាំងពលឺអញ្ចឹង polish ហ្នឹងបាទន័យថាគេឆ្នៃពលឺបើនិយាយពីរឿងត្បូងវិញគេឆ្នៃឡើងមានពលឺចែងចាំងអញ្ចឹងបើនិយាយចំពោះមនុស្សស្រីបាទស្អាតស្រស់មែនតើមើលទៅតាក់ភ្នែកហ្មងបាទ polished ញ៉ូអូខេញ៉ូពាក្យ woman ប្រែថាស្ត្រីឬក៏នារីបាទអូខេបន្តទៅទៀតពាក្យថា through នេះប្រែថាតាមរយៈឬក៏ឆ្លងកាត់តាមអញ្ចឹងទៅបាទជា preposition ជាអយតនិបាតបាទអូខេយើងមើលប្រយោគឧទាហរណ៍សម្រាប់ពាក្យ through ហ្នឹងបាទអានតិចបាទ through អក្សរ th ដូចខ្ញុំជម្រាបអញ្ចឹងបងប្អូនពេលអានត្រូវតែយកដណ្ដាតទល់ធ្មេញបាទ through បាទអូខេ your faith will see you through tough times បាទ your faith will see you through tough time បាទអូខេជំនឿចិត្តបាទ faith ជំនឿឬការជឿជាក់ដូចជឿលើសាសនាឬក៏ជឿលើអ្វីមួយបាទជំនឿរបស់អ្នកនឹងជូនអ្នកឆ្លងកាត់ពេលវេលាដ៏លំបាកបាទ see someone through នេះមានន័យជូនឆ្លងកាត់ពាក្យឆ្លងកាត់បាទអូខេ your faith will see you through tough times បាទជំនឿជឿជាក់របស់អ្នកនឹងជូនដំណើរអ្នកឆ្លងកាត់ពេលវេលាដ៏លំបាកពេលវេលាដ៏តឹងតែងបាទអូខេ tough times បាទអូខេបន្តទៅទៀតពាក្យសាមញ្ញគឺពាក្យ us នេះប្រែថាយើងជាកម្មបទប្រើនៅពីក្រោយកិរិយាសព្ទបាទឬក៏ក្រោយអយតនិបាតផ្សេងទៀតក៏បានបាទ do you want to go with us បាទ do you want to go with us អ្នកឯងចង់ទៅជាមួយពួកយើងទេនេះជាពាក្យបបួលបាទ us យើងអញ្ចឹងយើងអាចប្រើឃ្លានឹងបាន do you want to go with us ចង់ទៅជាមួយយើងទេអូខេ yes I do ឬ yes we do អញ្ចឹងទៅបាទអូខេយើងឆ្លើយ do បាទអូខេ us បាទប្រែថាយើងបន្តទៅទៀតពាក្យថា life ជីវិតបាទអូខេខ្ញុំឧទាហរណ៍មក this is the best day of my life បាទ this is the best day of my life បាទនេះគឺជាថ្ងៃល្អបំផុតនៃជីវិតរបស់ខ្ញុំបាទនៃជីវិតរបស់គាត់ជួបតែរឿងស្មុគស្មាញច្រើនតែពេលមួយគឺគាត់រីករាយបំផុតក្នុងជីវិតអញ្ចឹងយើងអាចនិយាយថា this is the best day of my life បាទនេះគឺជាថ្ងៃដែលល្អបំផុតសម្រាប់ជីវិតរបស់ខ្ញុំ
នៃជីវិតរបស់ខ្ញុំ life បាទអូខេបន្តទៅទៀតពាក្យថា child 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 l child សំឡេង I ក៏ប៉ុន្តែមានសំឡេង L និងសំឡេង D នៅក្នុងចុងភាសាអង់គ្លេសមានព្យញ្ជនៈស្ទួនលើគ្នាច្រើនសំឡេងត្រួតគ្នាច្រើនយើងបាក់អានតិចបាទអូខេយើងអានតែ child បាទអូខេកូនក្មេងឬក៏កូនក៏បានបើជាឪពុកម្ដាយថាកូនបើសិនបើជាលក្ខណៈទូទៅគឺកូនក្មេងមនុស្សនៅក្នុងវ័យក្មេងអាចថាជាទារក baby ក៏បានអាចថាជាក្មេងអាយុ 4-5 ឆ្នាំអីក៏បានបាទកូនក្មេងបាទ I just saw a child cross the street by herself បាទ I just saw a child cross the street by herself ខ្ញុំទៅតែឃើញក្មេងកូនក្មេងម្នាក់ឆ្លងផ្លូវដោយខ្លួននាងក្មេងស្រី herself ហៅថាក្មេងស្រីអាយុប្រហែលជា3ឆ្នាំដើរឆ្លងផ្លូវតែឯងគាត់និយាយអញ្ចឹង I just saw a child cross the street by herself ខ្ញុំទៅតែឃើញក្មេងម្នាក់ដើរឆ្លងកាត់ផ្លូវដោយខ្លួនរបស់នាងបាទអូខេ child បាទអូខេបន្តទៅទៀតគឺពាក្យថា there បាទ there ប្រែថាទីនោះទីដែលនៅឆ្ងាយពីយើងចង្អុលទីនោះ there បាទទីនោះ Did you go there អ្នកឯងទៅកន្លែងនោះហើយនៅទៅទីនោះហើយឬនៅអ្នកឯងបានទៅទីនោះហើយមែនទេបាទ Did you go there បាទអូខេអញ្ចឹងពាក្យ there ទីនោះបាទបន្តទៅទៀតពាក្យថា work គឺធ្វើការក៏បានជាកិរិយាសព្ទបើជានាមប្រែថាការងារឬក៏ថាជាកន្លែងធ្វើការក៏ថាបានបាទអូខេ work បាទ I have to go to work បាទ I have to go to work បាទខ្ញុំត្រូវទៅធ្វើការខ្ញុំត្រូវតែទៅធ្វើការតែខ្ញុំត្រូវទៅធ្វើការ I have to go to work បាទខ្ញុំត្រូវទៅធ្វើការ Goodbye I have to go to work លាសិនហើយខ្ញុំត្រូវទៅធ្វើការនិយាយបាទ work បាទ I have to go to work បាទ work គេស័ព្ទធ្វើការបាទអូខេបន្តទៅទៀតគឺពាក្យថា down ប្រែថាចុះក្រោមបាទន័យថានៅខាងក្រោមឬក៏ចុះក្រោមបាទអូខេ let's go down បាទ let's go down តោះចុះទៅក្រោមបាទ let's go down អញ្ចឹង down ខាងក្រោមបាទ go down ចុះទៅក្រោមអញ្ចឹងឬថាចុះក្រោមក៏បាន down up មិន up ឡើងលើ down ចុះក្រោមបាទ let's go down តោះចុះក្រោមបាទអូខេ down ប្រែថាខាងក្រោមឬក៏ចុះក្រោមបាទបន្តទៅទៀតគឺពាក្យថា may បាទ may ប្រែថាអាចជាពាក្យសម្រាប់ប្រើក្នុងសំណុំពរឬក៏ការអនុញ្ញាតឲ្យធ្វើអ្វីមួយបាទអូខេ You may take your seats បាទ You may take your seats អ្នកឯងអាចទាញកៅអីមកអង្គុយបានឬថាអ្នកឯងអាចអង្គុយចុះបានបាទ You may take your seats និយាយឧទាហរណ៍ទៅចូលកន្លែងណាមួយក្រោកទទួលគេអញ្ចឹងហើយអ្នកដែលនិយាយជាលក្ខណៈធំដុំប្រាប់ថា You may take your seats សូមអញ្ជើញអង្គុយចុះក៏បានឬថាអ្នកឯងអាចអង្គុយចុះបានបាទ You may take your seat អាចបាទ may អាចបាទអូខេបន្តទៅទៀតគឺពាក្យថា after បាទ after ប្រែថាបន្ទាប់ពីឬក៏ក្រោយពី after បាទ Let's have dinner after work បាទ Let's have dinner after work បាទអញ្ចឹង after ប្រែថាក្រោយពីឬបន្ទាប់ពី Let's have dinner ហើយតោះញ៉ាំបាយអាហារពេលល្ងាចណាតោះញ៉ាំអាហារពេលល្ងាចក្រោយពីធ្វើការងារហើយបាទអញ្ចឹង after ប្រែថាបន្ទាប់ពីឬក៏ក្រោយពីបាទអូខេ after let's have dinner after work បាទអូខេបន្តទៅទៀតគឺពាក្យថា should ពេលនេះអានថា should អក្សរ L អត់មានសំឡេងក្នុងទីនេះបាទ should ប្រែថាគួរតែជាកិរិយាសព្ទប្រាប់អំពីលក្ខណៈថាដំបូន្មានឬក៏ការឲ្យយោបល់ពីនរណាម្នាក់ហើយយើងអាចយកទៅប្រើដើម្បីសួរសុំយោបល់ពីគេបានឧទាហរណ៍ថា Should I buy this dress បាទ Should I buy this dress ខ្ញុំគួរតែទិញឈុតនេះទេឬគួរតែទិញរ៉ូបនេះទេបាទ Should I buy this dress ខ្ញុំគួរតែទិញរ៉ូបនេះទេអញ្ចឹង should នេះប្រែថាគួរតែសម្រាប់សុំយោបល់ពីគេបាទបែបនេះបាទ should I គឺសុំយោបល់ពីគេ Should I buy this dress បាទអូខេ should បន្តទៅទៀតគឺពាក្យថា call ប្រែថាហៅធម្មតាប្រែថាហៅតែជាទូទៅគេប្រើក្នុងន័យថាហៅទូរស័ព្ទដែលខ្មែរយើងនិយាយដែរពាក្យថា call អញ្ចឹងទៅបាទហៅឬក៏ហៅទូរស័ព្ទបាទអូខេឧទាហរណ៍មក call me when you get home អូខេបាទ call me when you get home អូខេហៅទូរស័ព្ទមកខ្ញុំនៅពេលដែលអ្នកឯងទៅដល់ផ្ទះអូខេទេថាបានទេបាទ call me when you get home អូខេនិយាយចឹងបានបាទអូខេ call ប្រែថាហៅបាទឬក៏ហៅទូរស័ព្ទបាទបន្តទៅទៀតពាក្យ world ប្រែថាពិភពលោកបាទ world ពិភពលោកឬក៏ថាពិភពទៅទេក៏បានបាទ world I want to travel and see the world បាទ I want to travel and see the world បាទ
nhóm chọn thô đầm ná hai nâng mơ bị phục lô chọn tầm mơ cả lại xem tiết đã tập toàn thọ bạn khơi bạn okay world I want to travel and see the world but okay world bị phục lô bạn to tới tiết cứ bị thả over bạn over pra thà còn lón bạn gì bị pê về lía bạn này dây bị tì tán cứ nơi hàng lờ cua hot bị lờ đấy over the head như nó cứ nơi bị lờ các bạn okay okay còn lón đừng có bị lờ không tí nó dừng khơi tẹt tông pê về lía I can't wait for this day to be over bạn I can't wait for this day to be over nhóm mình ai rong chăm ao ngày này còn lòng phật tới thì bạn I can't wait for this day to be over nhóm mình ai rong chăm ngày này còn lòng phật tới bạn cái sầm khán nhóm tới thua vây mui bạn okay over về còn lòng phật tới bạn ok bị trong cái sầm rạp ngày này cứ bị thà school và school phải thà sala riêng bạn ok school sala riêng ủa thì họ my cousin goes to school here bạn my cousin goes to school here go to school và này thà cho riêng với cả tàu riêng bạn ok my cousin goes to school here này thà bong ôn chỉ đồn môi rồi bọc nhóm cousin nó bong ôn chỉ đồn môi rồi bọc nhóm my cousin bạn tơ riêng nơi tin này rồi cái thà cho riêng nơi tin này bạn here tin này bạn này là bật khủng này sọc này rồi có ti cái lại này bạn ok my cousin goes to school here chứ school phải ta sala riêng bạn go to school và này là cho riêng rồi cái tàu căn sala riêng bạn ok tiếng anh này cứ chỉ biết là dân sắc xa và to pi mà rồi biết ngày mồn chẳng có đau bao giờ mà bọn biết à lấy dân ban mà rồi mà phải làm pi hay chẳng bật to thôi là ngọc biết bằng ôn trâu tờ riêng biết tiếng anh nâng ở che tiếng là biệp an hay đạp cây ở bàn phong hay vô một tay bị vô có đứa có bậc cao chưa phải vô prai bàn phong ai cọt ưu ti ho bài này vô từ tục mở bán hai vòng ôn ai chia riêng bậc cao bị vô và thay hôn anh ở bàn mui đi có tràn chiêng mui sầm rạp một bịa tiết can để lo và xả và sau vòng ôn ai phơi bànแบบnútการเรียนภาษาอังกฤษบางคนเปิดเชียร์จำรานเจ้าเชียร์มันขานบ้างโอเคเอาคนจ้างสำหรับการตามด้านศึกษาภาษาอังกฤษจมูกคลับภาษาจะเรียนกระโดดมาบัดจีบเสเอาคนสำหรับการตามด้านตัวสนาวิดีโอเมรินมุ้ยนี่ตั้งปิดตามต่อจับของได้ส้มคันเตยเชื่อไซรอกับมอชกองต่างหลายของได้บัดส้มเอาคนบัดส้มกรุบเลียมัน